បាទនេះជាសកម្មភាពសត្វស្រមោចកំពុងតែធ្វើសម្បុកឃើញថាមានការសាមគ្គីគ្នាខ្លាំងមែនទែនហើយបើទោះបីជាទំហំការងារនេះមើលទៅវាធំធេងក៏ប៉ុន្តែការធ្វើការរួមគ្នាมันមានឧបសគ្គអ្វីទេសម្រាប់ក្រុមស្រមោចទាំងអស់នេះការពួតដៃពួតជើងធ្វើការងារជាក្រុមបែបនេះក៏បង្ហាញផលិតផលដែលសម្រេចបានដោយតែក្រុមស្រមោចនេះគាត់បានក្រុមទុកដែរសង្គមមនុស្សក៏ដូចគ្នាដើម្បីពន្លឿននិងសម្រេចការងារទៅធំការចេះធ្វើការងារជាក្រុមជាមធ្យោបាយមួយដ៏ល្អបំផុតដើម្បីឈានទៅដល់គោលដៅដែលខ្លួនចង់បាន